បាទសូមស្វាគមន៍ប្រិមិត្តក្នុងបណ្ដាញសង្គមទាំងអស់គ្នាជាទីគោរពនិងជាទីមេត្រីគណៈពេលនេះរីនូសូមលើកយកនៅព័ត៌មានកំសាន្តមួយទៀតមកជម្រាបជូនប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាជាទីស្ដាប់បាទដែលព័ត៌មានត្រូវលើកយកមកជម្រាបជូនថ្ងៃនេះមានចំណងជើងថាសុកស្រីនាងត្រូវ Friend សរសើរមិនដាច់ពីមាត់ក្នុងថ្ងៃខួបកំណើតដោយជ្រើសរើសបាទយកនំធ្វើអំពីបាទពីអ្វីទៅប្រិមិត្តបាទបាទចង់ដឹងព័ត៌មានលម្អិតយ៉ាងណានោះយើងវិលមកតាមដានជាមួយបាទទាំងអស់គ្នាតែម្ដងបាទប្រិមិត្តបច្ចុប្បន្នស្គាល់តារាចម្រៀងស្រីនិងជាម្ចាស់បទហត់ទេស្រឡាញ់គេម្នាក់ឯងអ្នកនាងសុកស្រីនាងតែតារាចម្រៀងស្រីរូបនេះមានភាពមមាញឹកជាច្រើនជាមួយការប្រគំតន្ត្រីនៅតាមបណ្ដាខេត្តតារាចម្រៀងសុកស្រីនាងដែលបានក្តោបដំណែងធំជាគណៈកម្មការក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោករបស់ស្ថានីយ៍ទូរទស្សន៍ហងមាសនៅក្នុងកម្មវិធីប្រឡងចម្រៀងកុមារ Cambodian Idol Junior រដូវកាលទី1ថ្ងៃនេះជាថ្ងៃកំណត់របស់តារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសសុកស្រីនាងធ្វើឲ្យអ្នកគាំទ្រជូនពរនាងជាច្រើនតាមเพจ Facebook របស់តារាចម្រៀងសុកស្រីនាងបានបង្ហោះមួយនេះបន្តិចថា Happy Birthday to me បាទថ្ងៃទី10ខែ10 2019នេះគឺជាថ្ងៃខួបកំណត់តារាចម្រៀងស្រីប្រចាំផលិតកម្មរស្មីមាសសុកស្រីនាងដល់ស្រស់សុភីនៅក្នុងថ្ងៃខួបកំណត់របស់បាទខ្លួននេះដែរម្ចាស់បតហត់ទេស្រឡាញ់គេម្នាក់ឯងបានបង្ហោះនៅរូបភាពជាច្រើនសញ្ញាជាមួយនឹងបាទខួបកំណត់របស់ខ្លួនហើយអ្វីដែលគួរចាប់អារម្មណ៍នោះគឺនំមួយថាធំជាប្រភេទនំខ្មែរពិតៗព្រមទាំងមានស្លឹកចេកទ្រពជារបស់ខ្មែរក្រោយបង្ហាញនៅរូបភាពប៉ុន្មានសញ្ញានេះធ្វើឲ្យអាចជនសម្ដែងការបញ្ចាត់ជាខ្លាំងចំពោះតារាចម្រៀងស្រីដ៏ល្បីល្បាញរូបនេះដែលបានជ្រើសរើសនំខ្មែរបង្ហាញពីអត្តសញ្ញាណខ្មែរក្នុងថ្ងៃខួបកំណត់របស់ខ្លួនក្នុងនោះដែរមានអ្នកគាំទ្រជាច្រើនបានជួនពរហោហែដល់គណៈកម្មការស្រីក្នុងកម្មវិធី Cambodian Idol បាទ Junior ធ្វើឲ្យកាន់តែល្បីមានសម្រស់កាន់តែស្រស់ស្អាតធ្វើឡើងបាទសម្រាប់ព័ត៌មានខ្លីតទៅទៅនឹងរឿងរ៉ាវមួយនេះក៏សូមចប់ត្រឹមតែប៉ុណ្ណេះហើយចុងក្រោយគឺសូមអរគុណទៅដល់ប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាដែលតាំងតែចំណាយពេលវេលាបាទដ៏មានតម្លៃតាមបានទស្សនាព័ត៌មានតាំងពីដើមរហូតដល់ចប់ហើយយើងនឹងវិលមកជួបគ្នាសាជាថ្មីម្ដងទៀតជាមួយនឹងព័ត៌មានអាប់ដេតថ្មីៗជាបន្តទៀតបាទសម្រាប់ពេលនេះរឿងនេះសូមអរគុណសូមជម្រាបលា